សមិទ្ធផលរបស់ working group MNE របស់យើងក្នុងឆ្នាំ2023នេះយើងបាន provide MNE learning forum វេទិការៀនសូត្រតទៅជាមួយការត្រួតពិនិត្យវិតម្លៃចំនួន2ដងមុននឹងយើងធ្វើការ provide ជាវេទិការៀនសូត្រចំនួន2ដងហ្នឹងយើងមានកិច្ចប្រជុំជាមួយនឹងក្រុមការងារ MNE working group ហ្នឹងចំនួន3ដងដែលកិច្ចប្រជុំនីមួយៗហ្នឹងគឺយើងធ្វើការឆ្លោះបញ្ចាំងយើងធ្វើការពិភាក្សាកំណត់ប្រធានបទសម្រាប់វេទិការៀនសូត្រតកតង MNE ហ្នឹងជាមួយគ្នាដើម្បីយើងសម្រេចថាយើងដាក់ប្រធានបទអីឲ្យត្រូវនឹងតម្រូវការរបស់អង្គការជាសមាជិកក៏ដូចជាបណ្ដាគាត់ចូលរួមរៀនសូត្រនៅក្នុងវេទិការៀនសូត្ររបស់យើងហើយតកតងជាមួយនឹងវេទិការៀនសូត្រទាំងពីរហ្នឹងខ្ញុំសូមចាប់ផ្ដើមពីវេទិការៀនសូត្រទី1ដែលយើងធ្វើឡើងនៅក្នុងកំឡុងពាក់កណ្ដាលឆ្នាំ2023ក្នុងខែ4ហ្នឹងគឺយើងបានលើកប្រធានបទតកតងជាមួយការបង្កើតប្រព័ន្ធត្រួតតាមដានវិតម្លៃMNE ហ្នឹងដែលយើងក្នុងហ្នឹងយើងបាននាំសិក្ខាកាមដែលជាបុគ្គលិកតាមស្ថាប័ននានាបង្កើតtool តកតងជាមួយនឹងផែនការត្រួតពិនិត្យវិតម្លៃដែលយើងហៅថា MNE framework ឬ MNE plan ហ្នឹងហើយនឹងtool ឧបករណ៍ដើម្បីតាមដានដែលយើងហៅថា tracking tool ដែលយើងហៅថា IPDT ហ្នឹងហើយសម្រាប់លើវេទិការៀនសូត្រលើកទី2គឺតកតងជាមួយនឹងការបង្កើតឧបករណ៍ CAP survey ដែល CAP survey ហ្នឹងមានន័យថាគឺជាឧបករណ៍មួយដើម្បីយើងធ្វើការវាស់វែងតកតងជាមួយនឹងចំណេះដឹងការគិតនិងការអនុវត្តរបស់ក្រុមគោលដៅហើយ CAP survey ហ្នឹងគឺយើងនៅក្នុងការ training គឺយើង provide ដើម្បីបង្កើតជា tool ដើម្បីប្រមូលទិន្នន័យដើមគ្រាដែលហៅថាសម្រាប់ baseline ហ្នឹងសម្រាប់ការចូលរួមក្នុងវេទិការៀនសូត្រទាំងពីរលើកហ្នឹងមានអ្នកចូលរួមចំនួន162នាក់ដែលក្នុងហ្នឹងមានស្ត្រី50នាក់បាទសូមអរគុណ។